ចាអរគុណច្រើនអញ្ចឹងប៉ុណ្ណឹងចុះណាសម្រាប់បងប្អូនដែលគាត់ចង់ចូលរួមណារឿងរ៉ាវផ្សេងៗមកកាន់ស្ថានីយ៍វិទ្យុ ABC សម្រាប់ថ្ងៃច័ន្ទដើមសប្តាហ៍ណានៅថ្ងៃទី20 28ហើយ29ចា29ទៅហ្អេអូមួយខែទៀតហើយមួយថ្ងៃពីរទៀតដាច់បាត់ប៉ិតហើយណាចាបងប្អូនទីជុំអ៊ំទូកលាន់ទីឡងចានេះកុំតន់ទៅដល់ជុំអ៊ំទូកតាំងថ្ងៃ5នេះសិនណាចាអូយណាណាអង្គើទឹកអង្គើដីឲ្យសម្រាប់ប្រទេសកម្ពុជារបស់យើងណាបងប្អូនត្រៀមទាំងអស់គ្នាក្នុងការចូលរួមក្នុងពិធីសម្ពោធបើកការដ្ឋានសាងសង់ណាប្រជិកហ្វូណនដែលមានការរៀបចំប្រគំតន្ត្រីសាលាក្រុងរាជធានីភ្នំពេញឯកឧត្តមឃួងស្រីងដាក់ឈុតធំហ្មងណាចាសំខាន់ជុំពីតារាល្បីល្បីទៀតចាមានការបាញ់កំជ្រួចបាញ់អីឲ្យបងប្អូនតាមផ្សារតាមវត្តតាមទីអារាមផ្សេងៗត្រៀមស្គរណាត្រៀមស្គរត្រៀមស្អីក៏ដែរឲ្យតាគោះចេញភ្លេងចេះចេញសម្លេងទុងទាំងទុងទាំងឲ្យណានៃផ្អើពេញមកប្រទេសយើងតែម្ដងណានៅតែ7ថ្ងៃទៀតទេបងប្អូនបងយើងគឺដល់ថ្ងៃណាក្នុងពិធីបើកការដ្ឋានសាងសង់ប្រជិកហ្វូណនតេជោចាឲ្យបងប្អូនបងយើងគឺត្រៀមលក្ខណៈទាំងអស់គ្នាណាចាត្រៀមចូលរួមអបអរសាទរដឹកដៃកូនដឹកដៃគូស្រងសាដឹកដៃប្តីអីទៅមើលកំជ្រួចណាចាគេបាញ់ឡើងពីរពេលអូយសប្បាយហ្នឹងហើយបាញ់ពីរពេលណាមិនធម្មតាទេណាយើងមានអារម្មណ៍ថាមោទនភាពមែនតែនពីព្រោះវាជាសម្បត្តិរបស់ប្រជាពលរដ្ឋកម្ពុជាទាំងអស់គ្នាតតដល់កូនចៅចំនួនក្រោយនិយាយទៅជាតំបន់អភិវឌ្ឍថ្មីដែលជាជាប្រវត្តិសាស្ត្រតែម្ដងណាចា៎អរគុណច្រើនចឹងបងប្អូនបងយើងត្រៀមសម្រាប់ថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះទាំងអស់គ្នាណាអរគុណចឹងយើងក៏សូមលើកយកខមមិនពីក្នុងផេកលោកគ្រូចា៎អេសិនណាបងប្អូនប្រិយមិត្តស្ដាប់ ABC សម្រាប់លើកយកខមមិនសូមព័ត៌មានមួយសិនដែលស្អែកតែខាងណាប៊ីងគាត់កូនប្រុសរបស់គាត់កាលពីថ្ងៃទី27ហ្នឹងគឺគាត់បានលោតទឹកនៅលើស្ពានយើងខាងព្រៃសំរោងក៏បងចា៎ហើយឥឡូវហ្នឹងគឺអត់ទាន់ឃើញសោះគាត់ទេរូបភាពឡើងយកមកចូលតែគ្រប់ live មនុស្សផោះចា៎មនុស្សផោះដែរគាត់បានលោតស្ពានហ្នឹងណាចា៎ហ្នឹងហើយគាត់ថាគាត់ក៏បានកំពុងតែស្វែងរកដែរតែរកអត់ទាន់ឃើញទេចាអញ្ចឹងមិនសិនជាបងប្អូនប្រិមនិស្សិត ABC បានប្រកាសឃើញសពដាយអីចឹងណានៅទឹកយើងជំនាញខាងព្រែកប្រាអីចឹងក៏ជួយបានជួយប្រទេសហើយឃើញហើយនឹងជួយតាក់ទងមកកាន់ ABC ផងកូនរបស់គាត់អាយុ21ឆ្នាំទេឈ្មោះថាសឿង21ចាសឿងស័ក្តិសិទ្ធចាហើយអត់ដឹងថាគាត់មានបញ្ហាអាចវិបត្តិឬក៏មិនក៏មិនដឹងហ្មងចាលោកទឹកបាត់ហើយពីលើស្ពានព្រែកសំរោងហ្នឹងតែឥឡូវហ្នឹងអត់ទាន់ឃើញដែរមកទេចាមុខមាត់ស្របបាក់ស្រស់ស្បាក់ស្រស់ស្អាតទៀតណាចាហើយនៅក្មេងលហកលោកអើយរស់បានតែ21ឆ្នាំមិនបានតែកឹតខ្លីដល់ថ្នាក់លោតទឹកបញ្ចប់ជីវិតប៉ុន្តែប៉ັດជាលោតមែនក៏អីចាគាត់ថាលោតតែឃើញឃើញលោតទៅហើយមែនចាលោតតែគាត់ថាបងបើតែមិនដឹងគឺកូនគាត់លោតបាត់ហើយចាចាព្រះអើយបងប្អូនប្រិយមិត្តអ្នកស្ដាប់ ABC នៅជំនាញតាមដងតលេណាចានៅខាងចេញពីស្ពានប្រែចម្រងទៅចាក់ទៅក្រមអាហ្នឹងទៅខាងណាទៅមានខ្លះតែមកខាងយើងជំនាញកោះធំស្អាងវិញវិញនេះព្រោះហូរទៅខាងនោះហើយចឹងហីណាហូរពិជ្រះចឹងហូរចុះអីចាហូរចុះត្រូវឲ្យទៅជំនាញខាងនោះទៅកោះលងចិនទៅអីទៅអីនោះចាមិនហូរចុះទៅដល់ណាហើយទឹកហូរលឿនតាពេលនេះទឹកពងឡើងផងហ្នឹងបងប្អូនអើយទឹកធំណាចាអញ្ចឹងតែណាមួយវាអត់ទាន់គ្រប់ថ្ងៃបងប្អូនបើយើងមែនតើសពដែលស្លាប់ដោយសារការលងទឹកយ៉ាងហោចក៏ប្រើពេល3ថ្ងៃបងហ្មង29ហីថ្ងៃអាទិត្យតំចាន់ហ្នឹងចាថ្ងៃអាទិត្យឯងតាំងពីថ្ងៃសុក្រ4ណាវាត្រូវ3យប់3ថ្ងៃបានសពអណ្ដែតឡើងមកវិញអាចស្អែកនោះឯងបានយប់នឹងស្អែកបងប្អូនបងយើងណាចាអញ្ចឹងបើសិនជាបានប្រទះឃើញសាកសពមនុស្សប្រុសវ័យប្រហែលជា21ឆ្នាំចាបងប្អូនណាក៏ស្លាប់ហើយក៏សុំឲ្យឃើញជាសពដើម្បីឲ្យក្រុមគ្រួសារនឹងបានតរៀបចំបុណ្យតាមប្រពៃណីខ្មែររបស់យើងអត់ទៅកសាលអីឲ្យគាត់កុំឲ្យជាក្រោយទៅវាអាយុខ្លីដូចជាតិនេះចឹងបានថាសប្តាហ៍នេះពិបាកណាស់ពុកម្ដាយយើងមកចំនួនពីដើមមកសក់សរំពឹងសក់ខ្មៅចាដឹកជូនយកទៅណាចាសក់សរជួយដំណើរសក់ខ្មៅហ្នឹងចាសក់សរជូនដំណើរសក់ខ្មៅច្រើនណាស់
ហើយគិតមើលឪពុកម្ដាយណាដែលមិនស្រឡាញ់កូនបីបាច់ថែរក្សាតាំងពីនៅក្នុងផ្ទៃ9ខែ10ថ្ងៃកើតមកទាំងឈាមឈាមទាំងធ្លុកបងប្អូនណាកូនក្មួយកូនកូនជាទីស្រឡាញ់ទាំងឡាយម្ដាយឲ្យកូនណាដាក់ធុងស្ពេត្រូណាកូនត្រងណាត្រងឈាមណានៅពេលដែលសម្រាប់កូនតម្រាំតែចេញក្បាលមកចេញដៃចេញជើងមកណាប្រឹងអត់ឲ្យលើសពី3ដង្ហើមទេតែដល់4ដង្ហើមខ្លាចកូននឹងថប់ដង្ហើមដាច់ខ្យល់ស្លាប់ក្នុងពោះចឹងផឹងផឹងធ្មេចឲ្យផឹងអត់ឲ្យចេញសម្លេងទៀតតែចេញសម្លេងដូចក្បាលកូនឡើងមកវិញចឹងយើងផឹងឲ្យផឹងអត់ចេញសម្លេងឲ្យផឹងចាក់ទៅក្រោមនោះដើម្បីឲ្យកូននឹងវាចេញមកចា៎ហើយគឺបែរឲ្យខ្លះដង្ហើមខ្លីនេះអត់ចេះផឹងទៀតវេទនាណាហើយប៉ែតខំផឹងហូចចាផឹងហូចស្ដាប់មិត្តភក្តិគាត់មានទងន់ថាអូយនឹងចង់ផត់ដង្ហើមគេខំផឹងសកាត់គាត់ថាបើបងវិញអ្នកគ្រូដុកទ័រណាឡើងសាច់ជង្គង់ហ្នឹងគាត់ថាគាត់ដាក់អាអីឡើងជន់អាខ្រែកើតយើងហើយគាត់យកជង្គង់អុកអូហ៊ុនហើយមិនមែនម្នាក់ធ្វើការកើតទេណាអូន2 3អ្នកណាជួយទប់ជួយកាន់វេទនាណាតម្រាំតែចេញភ្លេចពីពោះម៉ែមកហើយនៅអាចេញមកភ្លេចហ្នឹងម៉ែឪហ្នឹងត្រូវដេកមើលកូនទៀតខ្លាចកូនឆ្លក់ទឹកប្រៃងាប់ដេកផ្អៀងចាំមើលពីឆ្លក់អាទឹកប្រៃហ្នឹងធ្លាក់ចេញពេលណាចានៅសន្លឹងនៅមើលទាំងខ្លួនឯងហ្នឹងដៃជើងកម្រើកមិនទាន់រួចផងព្រោះតែសាយបាតាំងពីចុងក្បាលរហូតដល់ចុងជើងតម្រាំតែបានកូនមួយមកចាហើយអត់ល្ងួយស្អុយទឹកភ្នែកសន្លឹងមើលកូនចាំកូនអាខ្លួនឯងងើបមួយហើយត្រូវងើបដាក់ឲ្យកូនបើដោះបើអីណាវេទនាណាអូនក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 ្មួយក្មួយទាំងឡាយដែលកំពុងភ្លើតភ្លើនភ្លេចខ្លួនភ្លេចម៉ែភ្លេចឪតែនឹកស្រឡាញ់អ្នកដតីច្រើនជាងម៉ែច្រើនជាងឪខ្លួនឯងទោះបីថាម៉ែឪយើងណាគាត់គ្មានតម្លៃណាដែលផ្ដល់ជាទ្រព្យសម្បត្តិចៃជាកេរកឲ្យយើងក្ដីតែជីវិតរបស់យើងមួយទាំងមូលនេះគឺម៉ែជាអ្នកផ្ដល់ឲ្យចឹងកុំទៅដល់ថ្នាក់វង្វេងវង្វាន់តូចចិត្តតូចថ្លើមខឹងម៉ែខឹងឪមិនចៃគេមិនចៃអកចៃមិនស្មើគ្នាខ្លះខឹងដល់ថ្នាក់ដល់ដើមវាយម៉ែចេញពីផ្ទះដើម្បីតែចង់បានទ្រព្យសម្បត្តិរបស់ម៉ែទាំងខ្លួនយើងមិនបានបំពេញតួនាទីជាកូនដ៏ត្រឹមត្រូវណាអានឹងរកស៊ីសួតមែនហ្នឹងឯងមិនបាច់ណារកណាមកស៊ីទេស៊ីតែខ្លួនឯងព្រោះមនុស្សអត់ស្គាល់គុណបុណ្យអត់ស្គាល់ខុសត្រូវណាគ្មានផ្លូវនឹងរីកចម្រើនបានទេអានឹងជំរាបជូនចេះណាហ្នឹងហើយអរគុណច្រើនណាបងប្អូនឥឡូវយើងទៅខមមិនតែម្ដងណាចា៎នៅក្នុងផេកលោកគ្រូចាអេបងប្អូនប្រិយមិត្តអ្នកស្ដាប់ ABC ឃើញថាមានការចូលរួមខមមិនច្រើនមែនតើក្រោយពីលោកគ្រូចាអេលើកយកប្រធានបទរឿងតំបន់អភិវឌ្ឍត្រីកោន CLV ដែលមានកម្ពុជាឡាវហើយនិងវៀតណាមនេះហើយបងប្អូនបើយើងមកដល់ពេលនេះខ្ញុំសង្ឃឹមថាបងប្អូនបើយើងអាចនឹងយល់ដឹងច្បាស់លាស់បានមួយកម្រិតធំហើយបន្ទាប់ពីយើងជឿលងដោយមិនបានស្ដាប់ភាគីម្ខាងទៀតដែលជាឪពុកម្ដាយបង្កើតរបស់យើងជាអ្នកណាផ្ដួចផ្ដើមកំណត់អភិវឌ្ឍតំបន់ដែលក្រីក្រឲ្យវាទៅជាតំបន់ដែលមានការអភិវឌ្ឍកើតឡើងតែត្រូវបានអ្នកដតីសុតសាតមកលៀបពណ៌បង្ហាញថាជាការកាត់ទឹកកាត់ដីឲ្យគេទៅវិញធ្វើឲ្យបងប្អូនយើងមួយចំនួនតាំងពីប្រជាពលរដ្ឋធម្មតារហូតដល់តារារហូតដល់ចាអ្នកលក់អនឡាញទៅទៀតចាមានឈ្មោះបោះសម្លេងដែលកកើតខ្លាយជាអ្នកមានក្នុងទឹកដីមួយនេះទៅជាវង្វេងវង្វាន់ប្រវត្តិសាស្ត្រខ្លួនឯងវង្វេងវង្វាន់ស្មារតីដល់ថ្នាក់នឹងមិនដឹងជាយ៉ាងណាយ៉ាងណីទេដល់ចុងក្រោយគាត់ថាមកពីគាត់មិនទាន់បានស្ដាប់នៅប្រសាសន៍របស់សម្ដេចពុកចាប់គាត់មិនទាន់បានស្ដាប់ការបកស្រាយរបស់សម្ដេចពុកដល់តែគាត់ផុសចេញហើយទើបគាត់មកបានមកផុសឡើងមកវិញហើយថាទើបតែបានស្ដាប់កូនយល់ហើយកូនមិនមានការព្រួយបារម្ភអីតទៅទៀតទេប៉ុន្តែអាខមិនអាស្តេតថើរបស់គាត់នេះគឺត្រូវបានចូលទៅក្នុងជ្រាបដល់ក្រុមភូកបាអ្នកគាត់បានមើលហើយវាចូលចេតនារបស់ក្រុមប្រឆាំងផ្កាប់មុខនឹងឃើញទៀងយើងទៅជាដៃគូចូលរួមប្រយោលដោយមិនដឹងខ្លួនចឹងអញ្ចឹងឈើរបស់ពួកគាត់ហ្នឹងហើយចាគឺចូលទៅបាត់ហើយចាហ្នឹងវាទៅជាអញ្ចឹងណាបងប្អូនស្នេហាជាតិនិយមចាបងប្អូនកុំតាំងខ្លួនធ្វើជាអ្នកស្នេហាជាតិជ្រុលនិយមរហូតដល់ភ្លេចសិក្សាប្រវត្តិសាស្ត្រទទួលស្គាល់បងប្អូនថាឲ្យមើលប្រវត្តិសាស្ត្រខ្លាចលោប្រវត្តិសាស្ត្រចាស់សម្ដេចពុកជ្រុលទៅមានការកាត់ទឹកកាត់ដីអី1 2 3 4ប្រវត្តិសាស្ត្របងប្អូនឃើញមានច្រើនប៉ិតមែនតែក្នុងអំឡុងពេលនោះគឺមិនមាន
Facebook អត់មានសារព័ត៌មានអត់មានការផ្សព្វផ្សាយអត់ទាន់មានការបោះបង្គោលព្រំដែន1 2 3 4ទេតែបច្ចុប្បន្នភាពនេះកិច្ចការងារបោះបង្គោលព្រំដែនថ្នាក់ដឹកនាំរដ្ឋាភិបាលកម្ពុជារបស់យើងកំពុងតែញាប់ដៃញាប់ជើងនៅក្នុងការងារហ្នឹងហើយកំពុងតែចាត់ចែងរៀបចំហើយមិនមែនកំពុងតែចាត់ចែងរៀបចំទេគឺកំពុងតែខិតជិតទៅដល់ពេលវេលាបញ្ចប់ការបោះបង្គោលព្រំដែនហើយមិនមែនតែនៅព័តព្រំដែនព្រំប្រទល់ជាមួយនឹងឡាវវៀតណាមទេខាងភាគីថៃក៏យើងធ្វើដែរហើយគឺត្រូវចូលរួមទាំងសងខាងរវាងប្រទេសដែលជាម្ចាស់ព្រំប្រទល់ដូចគ្នាហើយបោះបង្គោលឲ្យមមដូចយើងធ្វើបកោរៀបអិតរៀបរបងឲ្យធំអញ្ចឹងបងប្អូនរបស់យើងភាពស្មុគស្មាញនៅតែចំណុចម្ដុំជួរភ្នំទេហើយនៅជាប់នឹងព្រំដែនហ្នឹងគឺគេមានរៀបចំផ្លូវបេតុងហេដ្ឋារចនាសម្ព័ន្ធសម្រាប់កម្ពុជារបស់យើងច្រើនចាំមើលដល់ពេលធ្វើហើយព្រោះមានបងតាហ៊ានមួយគាត់ការយើងទៅចូលរួមតាំងពីពណ៌នៅវិមានឆ្នេះឆ្នេះគាត់ថាពេលណាដែលកិច្ចការងារបោះបង្គោលព្រំដែនចាប់គាត់នឹងអញ្ជើញប្រិមត្ត ABC បើសិនជាមានឱកាសឲ្យជិះជុំវិញក្បាត់ផ្លូវតាមខ្សែបន្ទាត់ព្រំដែនរបស់ប្រទេសកម្ពុជារបស់យើងបើមានឱកាសគាត់បច្ចៈជូនអញ្ចឹងព្រោះមានផ្លូវមានអីទៀតនៅទីនោះចាអញ្ចឹងកិច្ចការងារតំបន់អភិវឌ្ឍត្រីកោនចាស៊ីអវិញនេះមិនមែនគេទៅតែគិតឃើញមួយថ្ងៃពីរថ្ងៃទេតាំងពីបើនិយាយទៅតាំងពីដូចជាថ្ងៃ30ខែ3 2018មានការប្រជុំជាមួយនឹងខាងភាគីពាក់ព័ន្ធហើយក្នុងនោះក៏មានភាគីខាងជប៉ុនចូលរួមដែរណាបងប្អូនបើយើងមិនមែនតែកម្ពុជាឡាវវៀតណាមទេនឹងមានខាងជប៉ុនដែរព្រោះយើងមានក្នុងតំបន់អភិវឌ្ឍសេដ្ឋកិច្ចស៊ីអវិញនោះក៏មានការដឹងជូនតាមទន្លេមេគង្គចា៎ក្នុងនោះគេផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធការផ្លាស់ប្ដូរបទពិសោធន៍ធនធានមនុស្សចែករំលែកកំណែដឹងទូទៅតាក់ទងជាមួយនឹងសេវាកម្មសុខភាពក៏គេមានការចែករំលែកក្នុងការជួយសម្រួលគ្នាទៅវិញទៅមកណាបូកថែមជាមួយនឹងសន្តិសុខផ្លាស់ប្ដូរបទពិសោធន៍សេដ្ឋកិច្ចសំខាន់ផ្ដោតទៅលើការដឹកជញ្ជូននឹងទៀតដែលអាចដឹកជញ្ជូនទៅដល់ពិភពលោកខាងក្រៅទៀតក្នុងការសេវាកម្មអីផ្សេងផ្សេងចា៎ផ្ដោតភាពងាយស្រួលភាពងាយស្រួលប្រទេសនឹងប្រទេសហ្នឹងគឺមានភាពងាយស្រួលគឺប្រជាពលរដ្ឋនឹងឯងប៉ុន្តែមិនចូលជាលក្ខណៈអាណាធិបតេយ្យចេញចូលសេរីទេគឺស្ថិតនៅក្រោមដែនសមត្ថកិច្ចរបស់ប្រទេសរៀងខ្លួនមិនថាខាងវៀតណាមមិនថាខាងឡាវនិងកម្ពុជាទេអញ្ចឹងក្នុងការចូលរួមនឹងគឺមានប្រទេសកម្ពុជារបស់យើងមានដាក់4ខេត្តមានរតនគិរីមណ្ឌលគិរីកេះស្ទឹងត្រែងនៅខាងវៀតណាមគេមាន5ខេត្តនៅខាងឡាវនោះក៏មាន4ខេត្តរបស់គេចាអញ្ចឹងវាមិនមែនជារឿងដែលមកអង្គុយគ្នាមួយថ្ងៃហើយធ្វើចេញទេបងប្អូនច្រើនលើកច្រើនសារហើយនៅក្នុងកិច្ចប្រជុំនេះហើយមានការចូលរួមពីខាងភាគីជប៉ុនទៀតហើយវាមិនមែនមានតែតំបន់អភិវឌ្ឍត្រីកោន CLV ទេមានផ្សេងទៀតនៅក្នុងចាទីមទីឲ្យមានការអភិវឌ្ឍឲ្យបានច្រើនដែរបងប្អូនយើងជ្រើមជ្រួលជំនាន់កិច្ចប្រជុំអាស៊ានហ្នឹងមាននេះមាននោះចូលមកហ្នឹងគឺវាផ្នែកបែបទាំងអស់ហ្នឹងឯងអញ្ចឹងជំរាបជូនបងប្អូនល្មមហើយណាចាហើយបើចង់ដឹងច្បាស់លម្អិតស៊ីជម្រៅយ៉ាងម៉េចទៀតចំណាយពេល2ម៉ោងស្ដាប់ប្រសាសន៍របស់សម្ដេចពុកដែលលោកផ្ញើសារជូនប្រជាពលរដ្ឋយើងទៅហើយនៅក្នុងប្រធានបទហ្នឹងឃើញមានការត្រៀមទុកមូលមួយសម្រាប់ថ្ងៃដូចជាថ្ងៃទី2ចាបងប្អូនរបស់យើងណាចាដែលថ្ងៃទី2នេះគឺមានគេហៅទុកមូលនិយាយគ្នាបងប្អូនរបស់យើងបើសូមអធិស្ឋាននេះគឺសេចក្តីជូនដំណឹងចាសម្រាប់រាជបណ្ឌិតសភាកម្ពុជាគឺមានកិត្តិយសសូមជម្រាបជូនសាធារណជននិងប្រព័ន្ធផ្សព្វផ្សាយនានាគឺមេត្តាជ្រាបថារាជបណ្ឌិតសភាកម្ពុជានឹងត្រៀមរៀបចំកិច្ចពិភាក្សាតុកមូលដែលស្ដីពីតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមនៅថ្ងៃសុក្រចា13រោចណាខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ដែលត្រូវនៅថ្ងៃទី2ខែសីហាឆ្នាំ2024វេលាម៉ោង 9:00 នាទីព្រឹកនៅសាលទន្លេសាបអាគារខេមរៈវិទូចានៃរាជបណ្ឌិតសភាកម្ពុជាសម្រាប់សាធារណជននិងប្រព័ន្ធផ្សព្វផ្សាយនានាដែលមានចំណាប់អារម្មណ៍ចូលរួមក្នុងកម្មវិធីនេះក៏មានលេខទូរស័ព្ទឲ្យតាក់ទងដែរបងប្អូនចាចាអញ្ចឹងយើងអាចតាក់ទងទៅសម្រាប់បងប្អូនដែលចង់ចូលរួមទៅសួរផ្ទាល់ដេញដោគ្នាដោយហេតុដោយផលយើងអាច debate ចំនួនក្នុងសួរនៅនឹងភ្លាមភ្លាមហ្មងចាសួរភ្លាមភ្លាមហ្មងគេនឹងលើកឲ្យលំអិតបន្ថែមទៀតពីព្រោះឃើញថានៅតែមានបងប្អូនបើយើងមកចំនួនអត់ព្រមស្ដាប់ពុកខ្លួនឯងនិយាយទេ
ជឿជាក់ថាពុកតែអត់ស្ដាប់ចាហើយសុកចិត្តទៅជឿអ្នកដតីដែលមិនដែរផ្ដោស្អីឲ្យតតែសោះសួរត្រង់ក៏ដែរផ្ដោអីឲ្យយើងក្រៅពីការព្យាយាមមូលកាច់លៀបពណ៌ម៉ែឪរបស់យើងប្រទេសរបស់យើងគាត់ស្រឡាញ់គាត់ថាគាត់ស្រឡាញ់គាត់ស្នេហាជាតិគាត់ស្រឡាញ់ប្រទេសនេះខ្លាំងណាស់តែបងប្អូនដែរឃើញគាត់និយាយស្អីល្អពីប្រទេសកម្ពុជាទេសម្បីរឿងប្រេកជីហ្វឺណុនដែលគេធ្វើដើម្បីជាតំបន់ចាជាសេដ្ឋកិច្ចសម្រាប់ប្រវត្តិសាស្ត្រកម្ពុជារបស់យើងដែលយើងអាចធ្វើទៅបាននេះគាត់មិនជ្រុំជ្រែងទេគាត់ជន់បន្លិចថែមហើយតំបន់អភិវឌ្ឍត្រីកោណ CRV នេះគឺសម្ដេចគិតគូរទៅដល់ប្រជាពលរដ្ឋនៅក្នុង4ខេត្តហ្នឹងដែលមានបញ្ហាសម្បីតែភ្លើងប្រើប្រាស់យើងអត់ទាន់មានគ្រប់គ្រាន់ទេអញ្ចឹងការបង្កើតតំបន់អភិវឌ្ឍត្រីកោណ CRV នេះគឺក៏មានការតាក់ទងជាមួយនឹងធម្មពលដែរដូចជាទិញធម្មពលពីខាងក្នុងតម្លៃធូរថ្លៃអីចេះចោះចឹងទៅចាឡាក៏គាត់លក់ធម្មពលចាបានមកយើងតាឃើញបានមកពីណាបានបងប្អូនប្រជាពលរដ្ឋនៅ4ខេត្តហ្នឹងចាតែគាត់មិនបានលើកអំពីបញ្ហាហ្នឹងមកប្រាប់បងប្អូនទេគាត់បែរជាកាច់ទៅជារឿងកាត់ទឹកកាត់ដីព្រោះគាត់ដឹងថាយើងអាឡែកស៊ីមួយយួនចាយើងថាកុំភ្លេចមើលប្រវត្តិសាស្ត្រប៉ុន្តែយើងមិនហ្មងដេកអោបខ្មោចដែលងាប់ទៅបាត់ហើយអត់គិតរកវិធីកែខៃឲ្យស្ដារខ្លួនឯងឡើងមកវិញទេដូចសង្សារដឹងតែប្តីដូចកសង្សារដឹងតែគេក្បត់ឲ្យគេទៅឲ្យមិនហ្មងបងធ្វើមិនមិនដែរតោងជើងគេតោងជើងគេហ្នឹងហើយអត់សាច់មែនយើងមិនយកការឈឺចាប់ទាំងឡាយហ្នឹងមកធ្វើជាវាក់សាំងការពារយើងមកមនុស្សតែធ្លាប់ឆ្លងកាត់ការឈឺចាប់ដោយប្រិមត្តចូលរួមអញ្ចឹងច្បាស់ហ่าយើងនឹងចាំវាទុកហើយយើងនឹងមិនដើរកលាចាស់ទេហើយយើងក៏មិនព្រមរស់នៅក្នុងអតីតកាលដែលធ្វើឲ្យយើងឈឺចាប់វេទនាដែរមិនអញ្ចឹងហ៎បងប្អូនយើងឥឡូវយើងចង់អញ្ចឹងអត់ចាស់យើងចង់ឲ្យល្អប្រសើរហេតុអីបានជាយើងមិនចូលរួមហើយយើងតែជឿអាសាច់ក្រៅអ្នកដតីបំផ្លាញគ្រួសាររបស់យើងហើយទាំងមិនដែរផ្ដល់អ្វីសោះមកកម្ពុជាដែរកសាងសាលារៀនបានមួយខ្នងឲ្យកូនខ្មែររៀនហើយនៅដែលធ្វើផ្លូវមកខ្សែឲ្យបងប្អូនធ្វើដំណើរបានហើយនៅឥឡូវយើងទៅចែកគ្នាអញ្ចឹងហើយសួរគាត់ក្រលហានទេគាត់មិនមែនក្រលហានទេព្រោះគាត់អត់ធ្លាប់វេទនាក្នុងសម័យ3ឆ្នាំ8ខែ20ថ្ងៃទេណាពេលដែលស្រុកខ្មែរយើង3ឆ្នាំ8ខែ20ថ្ងៃក្នុងរបបប៉ុលពតនេះគាត់នៅក្រៅប្រទេសគាត់នៅស៊ីឆ្ងាញ់ដេកស្រួលគាត់មានលះហេមលះហាមទេអញ្ចឹងគំថាគាត់អត់លុយគាត់មានលុយតែបើមិនតែគាត់ចង់មកស្ដារចង់មកកសាងប្រទេសជាតិសួរគាត់ទៅគាត់ធ្វើអីគាត់ស្នេហាជាតិគាត់ធ្វើអីបានឲ្យកូនខ្មែរហើយនៅអញ្ចឹងកូនខ្មែរមួយចំនួនដែលរស់នៅក្នុងប្រទេសកម្ពុជាកើតនៅក្នុងប្រទេសកម្ពុជានេះណាកើតហើយធំលូតលាស់រហូតបានទៅរៀនសូត្រមានការចេះដឹងចេះអានអក្សរចេះនិយាយអក្សរចេះនិយាយខ្មែរច្បាស់លាស់ហើយធំបានប៉ុណ្ណាណីហ្នឹងក្នុងកំណត់ប្រទេសមួយនេះដល់តែកើតមកចេះនិយាយចេះអានបែរជាមកទៅសេនិយាយឌៀលជេកន្លែងដែលផ្ដល់កំណត់ផ្ដល់ការចេះដឹងឲ្យខ្លួនទៅវិញនិយាយខ្មែរច្បាស់ចេះតែខ្មែរគ្នាឯងអត់បើស្រឡាញ់អត់ព្រមព្យាយាមនិយាយអីដែលទាញជាប្រយោជន៍ផ្ដល់ជាសម្បត្តិសម្រាប់ប្រទេសជាតិបើចង់រីគុណដោយហេតុដោយផលទៅមិនក៏ជេរតម៉ែអើគេអញ្ចឹងហើយដូចទៅមីអូនមុខស្រស់នោះទៅជេរអាចារ្យអេដោយអាចារ្យខ្មោចគេឲ្យហែងប្រមាណខំប្រឹងលិតពងត្រពងគេមិនម៉េចអីមិនម៉េចហើយអាចារ្យអេនិយាយតាំងប្រមាណហ្នឹងស្ដាប់អត់ចូលទៅជីអីមួយម៉ាត់ផងណាយកតែចំណិតហ្នឹងដើម្បីយកទៅលេងហីមិនស្រឡាញ់សុំសួរត្រាំត្រង់ណាគេប្រជាពលរដ្ឋ17 18លានអ្នកហ្នឹងគេអត់ចេះស្រឡាញ់ខ្មែរទេគេមានម៉ែឪរស់នៅក្នុងប្រទេសហ្នឹងទេនេះដូចបងយូកូលីគាត់អើយូកូលីគាត់ក៏មិនថាចែកតែប្រគុណមួយមិនតាន់បានធ្វើឲ្យខ្មែរជូផងហ្នឹងចាហើយរឿងអីដែលថាគាត់ស្នេហាជាតិបើតាំងពីកើតមកប្រឆាំងមកគាត់ប្រឆាំងផ្កាប់មុខផ្កាប់មាត់កើតតែរឿងចលាចលបកឲ្យបងប្អូននឹងបញ្ជោះឲ្យតែបងប្អូនបាតកម្មឆ្លួគ្នាវាយគ្នាហ្នឹងចូលចេតនាការដឹកនាំឲ្យគេហៅថាមិនបំបែកឲ្យមកបង្រួមឲ្យចាំឡើងគ្រប់គ្រងអញ្ចឹងអីណាតើវិញឲ្យឆ្ងាយហើយតោះមកក៏មិន